3នេះបងប្អូនណាដែលចង់លេងរៀនលេងស្ទូចត្រៃដំបងអីនេះយើងមាន2ម៉ាកសម្រាប់ឲ្យបងប្អូនជ្រើសរើសទី1នេះអាដុំក្រមដុំក្រមនេះយើងកົບស្រួលប៉ុន្តែវាអត់បានឆ្ងាយនេះអាដុំលើនេះយើងអាចកົບបានឆ្ងាយយើងអាចចាប់ពី60ម៉ែត្រយើងអាចកົບបាន60ម៉ែត្របើអានេះវាយើងកົບបានក្នុងតែ20ម៉ែត្រឬមួយក៏30ម៉ែត្រទេអាដុំក្រមនេះបាទដុំលើនេះយើងចោលបានឆ្ងាយហើយយើងដាក់នុយទូចយើងអាចចោលបានឆ្ងាយបើអាខាងក្រមនេះអាចបានឆ្ងាយទេហើយជាបទពិសោធន៍របស់ខ្ញុំលេងកំឡងមកឃើញតែខាង casting ទេតើវាឆ្ងាយតើយើងវាវត្តត្រៃវាអត់ដោយចិត្តយើងយើងវាកົບតូវាតែយើងវត្តត្រៃខំវាតិចទៅវារាំងតន់យើងវាអត់លយនោះបាទអានេះបើដងពួកអា4.20 ម៉ែត្រយើងក៏វត្តផឹកមកវាស្អាតកົບវត្តនុយយន់ស្អាតយើងកົບត្រៃយន់ស្អាតបើអាទីនិងនេះអូទីនិងអី casting នេះវាទូចយើងវាម៉ាស៊ីនយើងវាទូចផងយើងវាអូសមិនសូវកម្លាំងអាម៉ាស៊ីនយើងកម្លាំងធោបើអានេះមែនឯងបើនេះដាក់4ម៉ែត្រ20មើលដាក់ប្រាវឹតហុកតែអានេះទន្ទួយឲ្យទិញសាកមើលអានេះដើរលេងសាកមើលលេងក៏ដល់ណាបងប្អូនអើយហាញតែប៉ុណ្ណេះឯងនេះ